សួស្តីនៅក្នុងមេរៀននេះខ្ញុំបាទនឹងបង្ហាញអំពីរបៀបនៃការ download ហ្វុងខ្មែរ Unicode ទាំងអស់ពី website Camsastra ដោយ download តែម្ដងបាទជាដំបូងសូមអ្នកចូលទៅកាន់ website camsastra.com camsastra.com បន្ទាប់មកសូមចុចយកពាក្យថា download ដែលមានត្រង់នេះរួចហើយជ្រើសរើសយកចំណុចលេខ 9 គឺ all ខ្មែរ Unicode font បន្ទាប់ពីចុចនៅ all ខ្មែរ Unicode font លោកអ្នកនឹងចូលមកកាន់ទំព័រ Google Docs ដែលផ្ទុកនៅ font ខ្មែរ Unicode នេះជាប្រភេទ file WinRAR ហើយនៅពេលដែលលោកអ្នក download ឯកសារនេះទៅកុំភ្លេច unzip ឬក៏ extract ចេញពី WinRAR ដើម្បីប្រើប្រាស់ font នេះបានបាទដើម្បី download យក font ទាំងអស់បានដោយចុចតែម្ដងនោះគឺលោកអ្នកសូមចូលទៅកាន់ file ដែលមាននៅត្រង់នេះបន្ទាប់មកចុចជ្រើសរើសពាក្យថា download បាទដល់ពេលដែលចុចពាក្យ download រួចហើយលោកអ្នកនឹងឃើញប្រអប់ download មកនៅក្នុងការប្រើប្រាស់ Firefox នឹងមានប្រអប់នេះហើយមានពាក្យថា save file ហើយសូមលោកអ្នកចុច OK បាទ file នេះគឺ download file ទាំងអស់របស់ all ខ្មែរ Unicode font ហើយសូមចុច OK បន្ទាប់ពីចុច OK នោះកុំព្យូទ័រនឹងធ្វើការ download នៅ file នោះនៅក្នុងករណីនេះខ្ញុំបាន download នៅឯកសារនេះរួចម្ដងហើយនេះគឺជាការ download អំបញ្ញវិញដូច្នេះគឺចេញពីរដងតែលោកអ្នកអាចធ្វើអនុវត្តដូចខាងដើមដើម្បីធ្វើការ download font ទាំងអស់របស់ខ្មែរ Unicode តាមរបៀបខាងដើមបន្តមកទៀតលោកអ្នកអាច right click បន្ទាប់មក open containing folder ដើម្បីចូលទៅរក folder ដែលយើងបាន download ចំពោះលោកអ្នកដែលប្រើប្រាស់ Firefox បន្តមកទៀតសូម extract file នឹងដើម្បីយើងអាចប្រើប្រាស់ font នឹងបានលោកអ្នកត្រូវមាន WinRAR ដើម្បីអាច extract នៅ file នេះបានពេលដែល extract ហើយសូមលោកអ្នកចូលទៅកាន់ folder ដែលបាន extract នោះនេះគឺជា folder ដែលបាន extract ហើយនៅក្នុងនេះគឺជាខ្មែរ Unicode ទាំងអស់តែម្ដងបាទលោកអ្នកអាច copy font នេះដាក់ទៅក្នុង font របស់ control panel របស់កុំព្យូទ័រសូម control A រួចហើយចំណុច USP 10នេះលោកអ្នកមិនអាច copy ទេសូមចុចតវាចេញ control ហើយចុចលើវាហើយលោកអ្នកអាច copy បន្ទាប់មកចូលទៅកាន់ control panel ក្នុង control panel មាន font សូមជ្រើសរើសកន្លែងនេះចំពោះ Windows 7បន្ទាប់មកទៀត all control panel items បន្ទាប់មករកពាក្យដែលមានឈ្មោះថា font បន្តមកទៀតលោកអ្នកអាច right click ហើយធ្វើការ paste font ដែលបាន copy អំបញ្ញមិញទាំងអស់បន្តមកទៀតលោកអ្នកនឹងបានប្រើប្រាស់នៅខ្មែរ Unicode ដែលមាន font គ្រប់ប្រភេទទាំងអស់ហើយបាទសម្រាប់មេរៀនថ្ងៃនេះត្រូវបានដល់ទីបញ្ចប់ខ្ញុំបាទសូមអរគុណចំពោះការតាមដានសិក្សាទាំងអស់គ្នា